ក្រុមហ៊ុនវឌ្ឍនៈប្រូវរីបានយុទ្ធនាការលេបថបហ្វាយដែលជារួមដោយបុគ្គលិកក្រុមផ្នែកក្រុមជាន់ថ្នាក់ចុះសំណេះសំណាលនិងសួរសុខទុក្ខដៃគូអាជីវកម្មយុទ្ធនាការលេបថបហ្វាយដែលរៀបចំឡើងដោយក្រុមហ៊ុនវឌ្ឍនៈប្រូវរីជារួមដោយបុគ្គលិកក្រុមជាន់ថ្នាក់និងក្រុមផ្នែកដែលនឹងធ្វើដំណើរចុះទៅតាមទីផ្សារដោយផ្ទាល់ក្នុងគោលបំណងដើម្បីជួបសំណេះសំណាលសួរសុខទុក្ខចែករំលែកក្តីស្រឡាញ់ជាមួយអតិថិជន
ាំងផ្ដល់នៅកញ្ចប់ប្រមួយសិនពិសេសពិសេសពីវតនៈប្រូវរីដើម្បីត្រៀមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលឆាប់ៗនេះអ្នកញ្ញាសំអាងវតនៈអគ្គនាយកក្រុមហ៊ុនវតនៈប្រូវរីមានប្រសាសន៍ថា Laptop Fight ជាយុទ្ធនាការថ្មីមិនធ្លាប់មានពីមុនដែលយើងធ្វើឡើងនាដើមឆ្នាំ2024នេះគឺដើម្បីផ្លាស់ប្ដូរបទពិសោធន៍ថ្មីសម្រាប់បុគ្គលិកគ្រប់ជាន់ថ្នាក់របស់យើងដែលពួកគាត់នឹងចុះទៅជួបអតិថិជនដោយផ្ទាល់ចែករំលែកក្តីស្រឡាញ់ផ្ដល់ភាពកក់ក្ដៅបង្កើនទំនុកចិត្តរឹតចំណងមិត្តភាពឲ្យដូចជាគ្រួសារតែមួយជាមួយអតិថិជនដែលគូអាជីវកម្មនៅទូទាំងប្រទេសនៅក្រុមហ៊ុនវឌ្ឍនៈប្រូវរីយើងនៅតែរក្សាឆន្ទៈនិងភាពច្បាស់លាស់ដោយជំរុញឲ្យមានភាពជោគជ័យឆ្ពោះទៅមុខទាំងអស់គ្នាជាមួយអតិថិជនដែលគូអាជីវកម្មនៅគ្រប់កលៈទេសៈហើយយើងនៅតែបន្តគាំទ្រអាជីវកម្មរបស់អតិថិជនឲ្យកាន់តែរីកចម្រើនតាមរយៈការផ្តល់ជូននូវផលិតផលដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិរសជាតិឆ្ងាញ់ប្រកបដោយប្រសិទ្ធភាពនិងភាពថ្លៃថ្នូរថែមទាំងមានឱកាសទទួលបានកាដូលើកទឹកចិត្តនិងឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ជាទីនេះការ Laptop Fight ក៏ផ្តល់ជាឱកាសសម្រាប់ក្រុមការងារដែលមិនមែនជាផ្នែកលក់អាចស្វែងយល់អំពីការងារផ្នែកលក់ផ្លាស់ប្តូរបទពិសោធន៍ក៏ដូចជាយល់ដឹងអំពីស្ថានភាពទីផ្សារជាក់ស្ដែងរួមទាំងការប្រកបប្រជែងរវាងក្រុមនីមួយៗដើម្បីស្វែងរកក្រុមជើងខ្លាំងទាំង5ជាទីនេះការនេះប្រព្រឹត្តឡើងនៅទូទាំងប្រទេសមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី12 13 14ខែមីនាឆ្នាំ2024ហើយអតិថិជនកំភ្លេចចូលរួមថតរូបនិងលេងកំសាន្តជាមួយក្រុមការងារ Laptop ដើម្បីមានឱកាសឈ្នះរង្វាន់អនុស្សាវរីយ៍ជាច្រើន។